ជាបាទសូមអនុញ្ញាតមកកាយគ្រប់ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនលោកលោកតាពូមីងអ៊ំនិងក្មួយៗទាំងអស់ជាទីគោរពរាប់អានបាទស្វាគមន៍ដល់ប្រិមិត្តដែលនិយមតាមដានព័ត៌មានតាមដៃសង្គមជាពិសេសគឺបងប្អូនដែលចូលមកកាន់ឆានែលរបស់ញូដើម្បីស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរូបភាពបាទតែងតែជម្រាបជូនប្រិមិត្តជ្រាបរៀងរាល់ថ្ងៃតែម្ដងពាក់ព័ន្ធទៅនឹងហេតុការណ៍ក្ន
ជើងថាតារាសម្ដែងឌីសូនីតាសម្រាប់បានបុតម្នាក់បាត់ដោយជោគជ័យទៅហើយបាត់ហើយក៏មានការជួបរួមអបអរសាទរពីហ្វិនហ្វិនជាច្រើនបាទបានបង្ហោះសារជូនពរដល់រូបនេះផងដែរបាទអញ្ចឹងកុំឲ្យខាត់ពេលសូមប្រិយមិត្តទាំងអស់តាមដាននៅក្រុមសាររួមដូចតទៅប្រិយមិត្តជាទីមេត្រីមហាជនជាច្រើនពិតជាស្គាល់ច្បាស់ជាជាមិនខានទេតារាសម្ដែងដែលមានឈ្មោះថាឌីសូនីតានិងចនអេលិចសូរ៉ាបាទចំណែកការពីថ្ងៃទី19ខែតុលាឆ្នាំ2020ទើបតែកន្លងផុតទៅប្រហែលថ្ងៃខាងមុខកន្លងផុតទៅប្រហែលថ្ងៃនេះបាទឌីសូនីតាបានបង្ហោះសារមួយហើយក៏បានធ្វើឲ្យ fan របស់ខ្លួនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងហើយពិតជាចង់ដឹងណាស់ថានោះជារឿងអ្វីទៅបាទបាទប្រិយមិត្តទីរាប់អានបាទដូចដែលបានសន្យាអញ្ចឹងបាទនៅទីបំផុតនៅថ្ងៃទី20ខែតុលាឆ្នាំ2020នេះឌីសូនីតាបាទបានទម្លាយបាទទម្លាយវីដេអូនេះចេញមកហើយបាទព្រមទាំងភ្ជាប់សារខ្លីមួយដែលមានន័យថានេះគឺជាវីដេអូបាទផ្លូវការរបស់នេះខ្ញុំដែលបានសន្យានឹងបង្ហោះជូនបងប្អូននៅថ្ងៃនេះបាទតែម្ដងគឺនាងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាមិនថានៅក្នុងស្រុកឬក្រៅស្រុកទេប្រកបជាគុកយល់និងអធិស្ស្រ័យដល់រូបនាងខ្ញុំបាទប្រិយមិត្តទីស្រឡាញ់បាទមូលហេតុនិងហេតុផលនៃរឿងនាងខ្ញុំបានបកស្រាយនៅក្នុងវីដេអូនេះអស់ហើយសង្ឃឹមថាកដងនឹងនៅតែជាមនុស្សម្នាក់នៅក្នុងចិត្តរបស់បងប្អូនជាមនុស្សដែលបងប្អូនបាទតែងតែឲ្យតម្លៃនិងជាតារាម្នាក់ដែលធ្វើឲ្យបងប្អូនសុខសប្បាយជារៀងរហូតបាទសុខទុក្ខហើយអរគុណដល់ពុកម៉ែបងប្អូនអធិស្ឋានដល់រូបនេះខ្ញុំបាទបាទប្រិមិត្តជាទីមេត្រីបាទសូមបញ្ជាក់ថានៅក្នុងអត្ថបទសរសេរថាសង្ឃឹមថាកដងមកកដងគឺជាឈ្មោះងារខាងក្រៅទេបាទរបស់នាងបាទចឹងប្រិមិត្តយល់ហើយបាទប្រិមិត្តជាទីរាប់អាននៅទីបំផុតឌីសូនីតាសម្រាលបានបុតម្នាក់ដែលដូចជាគេថាហើយនៅថ្ងៃទី22ខែតុលាឆ្នាំ2020នេះនៅក្នុងនោះគេក៏ឃើញ Facebook មួយដែលមានឈ្មោះថាMarinette បាទបានបញ្ជាក់បន្ថែមថាបេះដូងនិងកែវភ្នែករបស់ឌីសូនីតាបាទ Congratulation dear មានន័យថាបាទឌីសូនីតាសូមសម្ដែងនូវការអបអរសាទរបាទមានន័យអញ្ចឹងប្រិមិត្តបាទឌីសូនីតា Congratulation dear បាទបាទប្រិមិត្តទីរាប់អានបាទក្រោយឃើញបែបនេះធ្វើឲ្យ fan ជាច្រើនរបស់ឌីសូនីតាបានបង្ហោះសារជារួមអបអរសាទរបាទក្តីសុខបាទស្នាមញញឹមនៅនៅតែមានបាទនៅពេលដែលយើងបានរបស់ដែលយើងចង់បាននោះបាទសូមចូលរួមអសតបាទកដងបាទហើយមុខមាត់ដូចម៉ាក់គាត់ខ្លាំងណាស់បាទហើយមិនសូវដូចប៉ានោះទេបាទព្រមទាំងនៅមានពាក្យជាច្រើនទៀតដែលជូនពរជូនជ័យដល់រូបនាងផងដែរបាទយើងមិនអាចរៀបរាប់អស់បានទេប្រិមិត្តបាទនេះជាខ្លឹមសារនៃអត្តបាទដែលខ្ញុំបាទបានជម្រាបជូនពាក់ព័ន្ធទៅនឹងឌីសូនីតាបាទសម្រាប់បានបាទបុតម្នាក់ដែលជោគជ័យទៅហើយខ្ញុំបាទសូមជួយរួមអបអរសាទរដល់រូបនាងផងដែរក៏សូមជូនពរជូនជ័យឲ្យសុខភាពបាទទាំងម្ដាយទាំងកូនបាទគឺថាមានសុខភាពល្អបរិបូរណ៍បាទនឹងបានឆាប់ចូលបម្រើនៅក្នុងវិស័យសិល្បៈបម្រើមហាជនរបស់យើងបន្តទៅទៀតផងដែរបាទខ្ញុំបាទសូមបញ្ចប់ក្លឹបសាររួមនៃអត្តបទនេះទៅត្រឹមនេះសង្ឃឹមថាប្រិយមិត្តយល់ជ្រាបហើយហើយខ្ញុំបាទមិនព្រមទីអរគុណដល់បងប្អូនដែលខំតាមដានយកចិត្តទុកដាក់ស្ដាប់នៅក្លឹបសាររួមដែលខ្ញុំបាទបានបកស្រាយបញ្ញមិញតាំងពីដើមរហូតដល់ចប់បាទជូនពរឲ្យប្រិយមិត្តទាំងអស់ជួបប្រទះសុខចម្រើនគ្រប់គ្នាមានសុខសុវត្ថិភាពក្នុងការធ្វើដំណើរជាចិត្តឆ្ងាយនិងជាឆ្ងាយឲ្យផុតបាទអំពីគ្រឿងញៀនជាពិសេសគឺ
ពាក់ព័ន្ធទៅនឹងគ្រោះទឹកជំនន់ពេលថ្មីថ្មីនេះគឺថាសូមឲ្យបានកន្លងផុតឆាប់រហ័សទៅពីជីវិតក្រុមគ្រួសាររបស់មកគ្រួសារខ្មែរយើងទាំងអស់គ្នាក៏ដូចជាមនុស្សជាតិនៅក្នុងពិភពលោកទាំងមូលផងដែរបាទបាទខ្ញុំបាទសូមខន្តីពីទូផងដែរនៅរដ្ឋកម្ពុជារបស់ខ្ញុំបាទបើសិនជាកើតមានដោយអចេតនាកន្លែងណាក៏សូមប្រិមិត្តចូលរួមជាមតិយោបល់ខ្ញុំបាទទទួលយកដោយក្តីរីករាយតែកុំភ្លេចចុច Subscribe និងសញ្ញារង្វាន់ដឹងនឹងជ្រើសរើសពាក្យថា All ដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមអនុញ្ញាតបង្កើតក្រុមលៀនប្រិមិត្តតែត្រឹមនេះសន្យាជួបគ្នាពេលក្រោយ